កិច្ចពិភាក្សារបស់យើងខ្ញុំដែលនឹងនិយាយអំពីថាតើហើយដើម្បីបានជាអង្ភើអក្រក់ឆក់ឆាប់ធ្វើតាមហើយតើត្រូវរៀបចំខ្លួនយ៉ាងណាដើម្បីកុំឲ្យលੁੰងខ្លួនទៅតាមអង្ភើអក្រក់នោះបាទសូមអញ្ជើញលោកអ្នកនាងរុងចាំតាមដានស្ដាប់ដែលយើងនឹងចាក់ផ្សាយនៅលើបណ្ដាញ podcast នៅប្រទេសថៃសៅនៅប្រទេសកម្ពុជាហើយយើងនៅចាក់ឡើងវិញនៅរលរីត្រីថ្ងៃច័ន្ទនៅក្នុងកម្មវិធីផ្សាយធម្មតារបស់វិទ្យុអាស៊ីសេរីបាទលួងនៅនាងជីទីមេត្រីสนងការនគរបាលរីតិភ្នំពេញបញ្ជាក់ថាសមាជិកនៅមិនតាន់ចាប់ខ្លួនលោកលីសមេតបាននៅឡើយទេក្រោយដែលលោកខុនសែនស្នើឲ្យទឡាកាបង្កអធរ័កសម្បត្តិ នឹងសមត្ថកិច្ចតាមគ្លាមមើលអង្គញានេះកុំឲ្យរួចពីសํานាញ់ច្បាប់អ្នកក្លាមមើលនៅនិមន្ត្រីសង្គមស៊ីវិលបារំពីកាអនុវត្តច្បាប់មានស្តង់ដា2នឹងការគប់គិតផ្ទៃក្នុងចំពោះការចាប់ខ្លួនអង្គញារូបនេះបាទយើងប្រកូលនីតិនេះជួលលោកសេដ្ឋបណ្ឌិតរៀបការជួលលោកណានអាញាធននៅមិនតួនបង្ហាញមុខទីប្រឹក្សារបស់លោកហ៊ុនសែនគឺលោកលីសមិតឬគ្រូមៀដែលជាគ្រូទីតាមអនឡាញបាននៅឡើយទេមកដល់ពេលនេះ អ <geoning> ្នកនាំពាក្យស្នងការឋានកោបាលក្រុងភ្នំពេញលោកសំវិជការប្រាប់បសុអសីរ័យនៅថ្ងៃទី17តុលាថាសមាជិកគម្ពងបន្តការសរសើជ្រាវកំណត់ទីតាំងលក្ខខលួនរបស់លោកលីសមិតដោយការងារនេះត្រូវការពេលវេលាហើយទុកឲ្យសមាជិកធ្វើការយើងគម្ពងស្រាវជ្រាវគឺការងារនេះយើងគបងធ្វើការងារហ្នឹងណាហើយសមាជិកគាត់ស្រាវជ្រាវគឺមកគេរត់គាត់ណា កាលពីថ្ងៃទី7ខែតុលាលោកហ៊ុនសែនបានបង្ហោះសារនៅលើទំព័រ Facebook របស់លោកដោយអះអាងថាលោកលីសមិតតែងតែប្រើឈ្មោះរបស់លោកដើម្បីឆបោកលុយគេដោយក្នុងនោះមានទាំងការបោកលុយពីឈ្មោះសុកលេងចំនួន10លានដុល្លារកាលពីឆ្នាំ2022និងក្រោយមកពីអនុប្រធានក្រមការងារធនៈកណ្ដាលរបស់គណៈបកប្រជាជនកម្ពុជាចុះមូលដ្ឋានខេត្តព្រះវិហារលោកមុងឃឹមចំនួន230000ដុល្លារ លោកហ៊ុនសែនអាងទិតថាលោកបានទៅទួលវីដេអូពីអតីតៈអភិបាលស្រុកលវិអែមលោកកនសុកាយដោយប្រាប់ថាលោកលីសាមេតបានយកប្រាក់ពីលោកចំនួន300000ដុល្លារដើម្បីរត់ការឲ្យបានដំណែងជាអភិបាលក្រុងរៃខ្សាត់មួយថ្ងៃក្រោយមកលោកកនសុកាយ ត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបញ្ចប់តំណែងពីអភិបាលសុកល្វីអែមក្រោមផល់ថាប្រព្រឹត្តកំហុសក្រមសិលធម៌និងវិជ្ជាជីវៈធ្ងន់ធ្ងរក្រោយការបង្ហោះសាររបស់លោកហ៊ុនសែនបានមួយថ្ងៃសមត្ថកិច្ចបានឆ្មေါចូលត្រួតពិនិត្យកេហ្ឋានរបស់លោកលីសមេតនៅក្នុងខណ្ឌរស័យកៅប៉ុន្តែមិនឃើញលោកលីសមេតនៅក្នុងផ្ទះនោះឡើយក្នុងចំណាត់ការបន្ទាន់លើលោកលីសមេតនេះក្រសួងយុទ្ធភពបង្កក្រុមសម្បត្តិអុកញ៉ារូបនេះ គណៈលោកហ៊ុនសែនបានបញ្ជាឲ្យប្រធានក្រុមមេធាវីរបស់លោកគឺលោកគីតិចទទួលភារកិច្ចបណ្ដឹងអ្នកដាល់ចាញ់បោកលោកលីសមេតតាមបៃ្តដឹងទាមទារសំណងត្រឡប់មកវិញទោះជាបែបនេះក្តីអតីតតํานานនេះគណៈបកសង្គ្រោះចិត្តលោកអ៊ុំសំអានយល់ឃើញថាការតាមចាប់ខ្លួនលោកលីសមេតគឺជាឆាកល្ខោនរបស់លោកហ៊ុនសែនក្នុងការអោបបន្លាយពីលដើម្បីចរចាផ្ទៃក្នុងបកកានអំណាចព្រោះករណីនេះមានការជាប់ពាក់ព័ន្ធជាមួយនឹងមន្ត្រីធំធំជាប្រព័ន្ធ គាត់សិនជាចង់ចាប់លោកលីសម៉េតនោះតែ24ម៉ោងគាត់ចាប់បានហើយដល់ក្រៅប្រទេសក៏គាត់ចាប់បានមួយដែរក៏ប៉ុន្តែគាត់គ្មានដំណងចាប់ទេគាត់គ្រាន់តែបង្អើលឲ្យលោកលីសម៉េតរត់ទៅណាមិនបានចាប់លីសម៉េតបានទៅខ្លាចលោកលីសម៉េតបောက်អាក្រាតរឿងដល់គាត់ខုပ်ខើចជាមួយលោកលីសម៉េតនោះបောက်លុយគេអញ្ចឹងធ្វើខូចឈ្មោះដល់គាត់អញ្ចឹងហើយបានជាគាត់គ្រាន់តែបង្អើលឲ្យរត់ទៅប៉ុន្តែគាត់គ្មានឱកាសចាប់ទេ លោកហ៊ុនសែនបានតែងតាំងលោកលីសមេតជាទីប្រឹក្សាកាលពីឆ្នាំ2022ហើយលោកលីសមេតតែងតែចេញមុខក្នុងភាពជាអ្នកតំណាងឲ្យលោកហ៊ុនសែនដារគីកូឲ្យគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាយ៉ាងណាមិញរាល់ការចេញមុខរបស់លោកលីសមេតម្ដងម្ដងបានបង្ហាញពីរឹកពីនិងសំភារៈនិយមអមដោយកងអង្គរៈតាមហែហោមប្រាប្រាស់ឡានទំនើបគ្រឿងអលង្ការនិងផ្ទះវិឡាឈើប្រណិតប្រណិតជាដើម ក្រោយការទម្លាយរឿងពុករលួយរបស់លោកលីសមិតមនុស្សជិតស្និទ្ធនឹងលោកម្នាក់ទៀតគឺលោកបួងតារាដែលត្រូវជាជំនួយការផ្ទាល់របស់លោកហ៊ុនសែននិងជារដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីក៏ត្រូវបានសម្ដេចចាប់ខ្លួននិងបញ្ជូនទៅឃុំនៅពន្ធនាគារពេស៊ី២បាត់ឆោបជុំវិញរឿងនេះប្រធានអង្គការតាមដានភេបកម្ពុជាលោកប៉ិចពិសីនិយាយឃើញថា ករណីឈប់បោររបស់លោកលីសមេតគឺជាឧទាហរណ៍នៃអំពើពុករលួយខ្នាតធំដែលជាប់ពាក់ព័ន្ធនឹងមនុស្សជំន ਿਤ របស់ថ្នាក់ដឹកនាំរដ្ឋាភិបាលលោកហ៊ុនម៉ាណែតហើយករណីនេះអាចជាប់ពាក់ព័ន្ធជាប្រព័ន្ធជាមួយនឹងបុគ្គលមួយចំនួនទៀត ដូច្នេះខ្ញុំសង្ឃឹមថាអាជ្ញាធរនឹងធ្វើការស៊ើបអង្កេតបញ្ហារោគអ្នកពាក់ព័ន្ធផ្សេងទៀតដែលយើងអាចថាសង្ស័យថាមានការពាក់ព័ន្ធលើកាលនេះដើម្បីធ្វើម៉េចកុំឲ្យមានការស៊ីសំណុកសពបានដំណែងនឹងព្រោះបញ្ហានេះអាចប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ការដឹកនាំរដ្ឋប្រសិទ្ធភាពនៃការអនុវត្តកតាបកិច្ចទូន្ទីរបស់មន្ត្រីដែលមានដំណែងទូន្ទីធំៗដែលយើងត្រូវការអ្នកមានសមត្ថភាពកាន់នឹងដូច្នេះគួរតែមានការស៊ើបអង្កេតជាប្រព័ន្ធឲ្យអ្នកដែលពាក់ព័ន្ធគួរមានការអាណ វត្តច្បាប់ឲ្យមានប្រសិទ្ធភាពខ្ពស់មົນត្រិកណៈប៉ាប្រឆាំងលើកឡើងថាការតាមចាប់ខ្លួនលោកលីសាមេតនេះគឺជាករណីពីលស៊ីពីលដាល់កឡងមកប្រធានប្រសិទ្ធិលោកហ៊ុនសែនបានតែងតាំងអ ுக ្រិតជនដែលមានគេឈ្មោះអាស្រូវនិងជាប់ឈ្មោះក្នុងបញ្ជីរកស៊ីទុច្ចរិតដូចជាការកាប់បំផ្លាញព្រៃឈើនិងរំលោភយកដីពោរដ្ឋដែលមានឈ្មោះក្នុងបញ្ជីខ្មៅរបស់សហរដ្ឋអាមេរិកនិងអង្គការអន្តរជាតិផ្សេងទៀតដូចជាលោកទ្រីភៀបលោកលីយ៉ុងផាត់ និងអូក្រិតជនជូនចិត្តចិនលោកចេនស៊ីជាដើមខ្ញុំបាទសេកបណ្ឌិតវឺតស៊ូអាស៊ីសរ័យពីរដ្ឋទីនីវ៉ាសុនតុនបាទលោកនេនកញ្ញាជាទីមិត្តរីត្រៃថ្ងៃស្អែកនេះក៏យើងក៏មាននីតិវិទ្យាអ្នកស្ដាប់វឺតស៊ូអាស៊ីសរ័យដើមទៅជជែកគ្នាមើលថាតើការបង្កក់ទ្របសម្បត្តិលោកលីសេមេតការចាប់ខ្លួនលោកឌួងតារាទាំងពីរអ្នកសិទ្ធិជាមនុស្សជំនិតរបស់លោកហ៊ុនសែន នេះគឺជាការចាប់ ដោយមែនតើឬមួយជាការចាប់ផ្តឹងភ្នែកដើម្បីស្អੰមចិត្តប្រជាពរដ្ឋដែលចាញ់បោកបងខាតប្រកាសរាប់មើលរាប់លានដុល្លារទៅឲ្យជនពីររូបនេះឬមួយក៏យ៉ាងណាយើងក៏នឹងជជែកគ្នាថា head away បានជាពីរអ្នកនេះត្រូវបានគេចាប់ខ្លួនត្រូវបានគេបង្កកទ្រព្យសម្បត្តិក្នុងគណៈដែលមនុស្សដែលនៅជុំវិញខ្លួនលោកនាយរដ្ឋមន្ត្រីហ៊ុនសែនអតីតនាយរដ្ឋមន្ត្រីហ៊ុនសែននេះយើងដឹងកថាសិតជាអូក្រីនី ជួនសទ្ធិជាអកញ្ញាជួយឈើអកញ្ញាជួយគ្រឿងញៀនអកញ្ញាដំដ ाम ដីប្រជាបរតនឹងជាដើមយើងនឹងទៅចែកអំពីបញ្ហានេះហើយដែលមានវាគ្មិនកិត្តិយសរបស់យើងដែលជាអ្នកច្បាប់ផងដែលជាអ្នកសេដ្ឋកិច្ចផងហើយជាអ្នកនយោបាយផងលោកលនៀងប្រកាសជានឹងទទួលបានចម្លើយហើយនឹងទទួលបានការវិភាគរនៃទស្សនៈរបស់វាគ្មិនរបស់យើងនារាត្រីថ្ងៃស្អែកនេះបាទសូមអញ្ជើញលោកលនៀងរួមចាំតាមដើមជួររួមកំបីខាន ហើយប្រសិនបើលោកណានៀងចង់ចូលរួមដោយបញ្ចេញទស្សនៈអនុបាល់ឬមួយក៏សួរវាគ្គមិនដល់ផ្ដัวតែម្ដងនោះលោកណានៀងក៏អាចសរសេរលេខទូរស័ព្ទរបស់លោកណានៀងដាក់ក្នុងក្នុងខមមិនក្រមការងាររបស់យើងឃើញលេខរបស់លោកណានៀងហើយហៅលោកណានៀងដើម្បីមកចូលរួមបញ្ចេញមតិអនុបាល់ឬក៏សួរវាគ្គមិនកិត្តិយសបានបាទសូមអញ្ជើញលោកណានៀងរង់ចាំតាមដានស្ដាប់និងចូលរួមគុំអីខានឡើយបាទជាបន្តទៅទៀតនេះអ្នកស្រីសុជីវីមានសេកាធិការីការមួយដែល ត定តតននមធីធីដែតទនជបឆណថ្មនគណមធីធីប្រធនគណមធីធីដែតទនជបឆណថ្មឲដែជាសមាចកននគណបកកននដណអាចបាមធីននណវិភិបថាប្រធនគណមធីធីទនជបឆណថ្មលូកសងវណដែជាសមាចកគណបពជីជនកំបឈីនបនតរតបស្ធិសរយភិបមធីកាលឺកឡងនី គឺដោយសារពីពួកគេសมกลឃើញថាអតីតនៃប្រធានគណៈមេធាវីមុនមុនដែលជាសមាជិកគណៈតកកណ្ដាលអំណាចច្រើនតែរដ្ឋបတ်នឹងបណ្ឲមេធាវីមានសិទ្ធិក្នុងការបញ្ចេញមតិឬក៏រិះគន់ទៅលើសំណុំរឿងនយោបាយនោះឡើយបាទអ្នកស្រីសុជីវីពីរដ្ឋាភិបាល Washington តើលើឡើងរបស់មេធាវីនិងអ្នកវិភាកធ្វើឡើងក្រោយពេលចូលសង្វណ្ណៈកាលពីថ្ងៃទី16ខែតុលាត្រូវបានសមាជិកគណៈមេធាវីបោះឆ្នោតជ្រើសរើស អើធ្វើជាប្រធានគណៈមេធាវីសម្រាប់អាណត្តិទី15ជំនួសឲ្យលោកលីច័ន្ទតុលាដែលផុតអាណត្តិមេធាវីម្នាក់ដែលសូមមិនបញ្ចេញឈ្មោះបានឲ្យដឹងថាអ្វីទបិតតែមេធាវីនីមួយៗមានឯករាជ្យភាពក្នុងការជ្រើសរើសគណៈបកនយោបាយឬការពីក្តីឲ្យបុគ្គលណាក៏បានក៏ពិតមែនប៉ុន្តែលោកថាសម្រាប់ទួនាទីជាប្រធានគណៈមេធាវីគួរតែជាបុគ្គលឯករាជ្យនឹងមិនបំរើដល់គណៈបកនយោបាយណាមួយនោះទេ លោកបារម្ភថាប្រធានគណៈមេធាវីថ្មីគឺលោកសាំងបណ្ណអាចនឹងបន្តរដ្ឋប័ត្រសិទ្ធិមេធាវីដែលការពៀក្តីឲ្យមន្ត្រីគណៈបពប្រឆាំងឬសកមជនមិនឲ្យពួកគាត់បញ្ចេញមតិបានលោកបន្តថាការរដ្ឋប័ត្រឬករណីបែបនេះបានកាត់ឡើងក្នុងមួយរយៈពេលចុងក្រោយនេះជាពិសេសក្នុងអាណត្តិរបស់អតីតប្រធានគណៈមេធាវីលោកលីចាន់តុលាចម្រៃអ្នកខ្លលមកបញ្ហាសិទ្ធិមនុស្សក្នុងសង្គមលោកសឹងសែនករុណាមានប្រសាសន៍ថា សម្រាប់តួនាទីប្រធានគណៈមេធាវីគូប្រកានជំហរឲ្យស្ថាប័ននេះមានឯករាជ្យហើយត្រូវធានាឲ្យបានថាគ្មានការរឹសអើងទៅលើមេធាវីរូបណាដែលកាន់សំណុំរឿងបកប្រឆាំងឬសកម្មជនសង្គមនឹងនយោបាយនោះទេលោកសឹងសានករណាក៏សម្គាល់ថាកន្លងមកក្រមមេធាវីដែរកាន់សំណុំរឿងឲ្យគណៈបកកណ្ដាណាចតែងតែឈ្នះក្ដីលើមេធាវីដែលកាន់សំណុំរឿងរបស់មន្ត្រីឬសកម្មជនបកប្រឆាំងលោកថាប្រធានគណៈមេធាវី គូតតែពង្រឹងស្ថាប័ននេះឡើងវិញដើម្បីឲ្យសាធារណជនអាចជឿជាក់បានព្រោះកន្លងមកលោកតែងកត់សម្គាល់ឃើញថាមានមេធាវីមួយចំនួនបានសពប៉ ੰਜ ក្រមដើម្បីឈ្នះក្តី បើសិនជាក្រមឯកវិធិនឹងទោះបីថាគាត់ទៅនៅក្នុងអំណាចនៃទូនេតិបណាមួយក៏ដោយប៉ុន្តែនៅពេលដែលខ្លួនប្រកាន់នៅវិជីវជីវៈរបស់ខ្លួនត្រូវតែធ្វើកិច្ចការងារដោយអភិក្រិតដោយឯករាជ្យដោយមិនលោះទៅនឹងអកតេទាំងបួនដែរអាចថាយើងប្រើប្រាស់នៅវិជីវជីវៈតាមផ្លូវច្បាប់របស់យើងឲបានត្រឹមត្រូវទៅគឺអាហ្នឹងក៏ជាផ្នែកមួយក្នុងការជួយកែតម្រង់នូវប្រព័ន្ធយុតិធធម៌ឲ្យបានល្អប្រសើរដែរ លោកសាងវណ្ណមានអាយុ49ឆ្នាំលោកជាប់ជាមេធាវីពេញសិទ្ធិនៅក្នុងឆ្នាំ2006លោកជាអនុប្រធានក្រុមការងារគណៈបកប្រជាជនកម្ពុជាចុះជួយស្រុកកងពិសីខេត្តកំពង់ស្ពឺហើយលោកក៏ជាមេធាវីម្នាក់នៅក្នុងចំណោមមេធាវីផ្សេងទៀតដែលបានដាក់ពាក្យប្តឹងប្រឆាំងមេដឹកនាំបកប្រជាជនលោកសាមរង្ស៊ីនិងមន្ត្រីបកប្រជាជនផ្សេងទៀតហើយទីបំផុតតុលាការបានសម្រេចដកសិទ្ធិចូលឈ្មោះរបស់ឆ្នោតរបស់លោកសាមរង្ស៊ីនិងមន្ត្រីបកប្រជាជនទាំងនោះចន្លោះពី20ទៅ25ឆ្នាំ កាលពីខែកក្កដានៅឆ្នាំមុនដែរលោកសាំងវណ្ណៈជាសមាជិកក្រុមមេធាវីនីតិរដ្ឋនឹងជាប្រធានសាការីអង្គការផងដែរវិទ្យុអអាស៊ីសេរីមិនអាចសុំការឆ្លើយតបពីប្រធានកណេមេធាវីទើបជាប់ឆ្នាំថ្មីលោកសាំងវណ្ណៈបាននៅឡើយទេនៅថ្ងៃទី17ខែតុលានៅមុនអនាគតរបស់លោកសាំងវណ្ណៈអតីតប្រធានកណេមេធាវីដែលទើបតែនឹងបញ្ចប់អណត្តិគឺលោកលីច័ន្ទតុលាគឺជាមេធាវីមានអធិបតេយ្យនៅក្នុងចំណោមក្រុមមេធាវីរបស់លោកគីតិកដែលជាមេធាវីរដ្ឋឧបាល នឹងជាអតីតប្រធានគណៈមេធាវីផងដែរលោកលីចាន់តូឡាក៏ជាមេធាវីម្នាក់បានចូលរួមយ៉ាងសកម្មនៅក្នុងសំណុំរឿងក្តីរំលាយគណៈបក្សសង្គ្រោះជាតិកាលពីចុងឆ្នាំ2017នឹងបានរៀបចំឯកសារស្នើសុំទៅឡាការណ៍កំពូលបំបត្តិសិទ្ធិធ្វើនយោបាយរបស់មន្ត្រីបក្សប្រជាងចំនួន118នាក់ក្នុងរយៈពេល5ឆ្នាំក្រៅពីពេលប្រដឹងរំលាយគណៈបក្សសង្គ្រោះជាតិបានជោគជ័យ លោកលីចាន់តៅឡាក៏ជាមេធាវីម្នាក់ដែលក compung ប្តឹងប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាពីបត់ក្បត់ជាតិនៅតុលាការផងដែរនេះខ្ញុំសុកជីវីវជ្ជអាជីសេរីពីរដ្ឋធានីវ៉ាស៊ីន